អញ្ចឹងការស្លាប់មិនមែនជាជម្រើសល្អសម្រាប់យើងទាំងអស់គ្នាសូមកាត់ដងវិញម្ដងទៀតចា៎ហ្នឹងឯងមានសារខ្លីមួយក៏ដូចជាការលើកទឹកចិត្តសម្រាប់ព្រោះដោយសារយើងមើលឃើញថាសង្គមយើងបច្ចុប្បន្នមិនថានៅស្រុកយើងឬក៏ស្រុកគេអ្វីដែលជាចំណុចក្តៅក៏ដូចជាចំណុចសំខាន់ហើយជាការចាប់អារម្មណ៍របស់មិនថាជាក្មេងយុវវ័យឥឡូវគឺយើងឃើញថាគឺសឹងតែទាំងអស់ហើយដែលគាត់ជួបនៅស្ថានភាពហ្នឹងណាហើយថ្មីថ្មីនេះ Facebook នៅពេលដែលយើងបើកមើលយើងពិតជាឃើញច្រើនមែនតែតងនឹងការចង់សម្រាប់ខ្លួនអញ្ចឹងឆ្លើយតបក៏ដូចជាបទពិសោធន៍តសម្រាប់ខ្ញុំសួរថាខ្ញុំកំពុងនិយាយហ្នឹងខ្ញុំធ្លាប់មានគំនិតបែបហ្នឹងអត់ជាក់ស្ដែងខ្ញុំជឿថានៅក្នុងជីវិតរបស់យើងម្នាក់ៗទោះម្ដងឬក៏ពីរដងយើងទាំងអស់គ្នាសិតតែធ្លាប់មានគំនិតបែបហ្នឹងតែយើងយកឈ្នះនៅគំនិតបែបហ្នឹងដោយវិធីណាអញ្ចឹងសម្រាប់ខ្ញុំតនៅពេលដែលខ្ញុំលើកទឹកចិត្តអស់លោកអ្នកបងប្អូនទាំងអស់គ្នាក៏ដូចជាបងប្អូនក៏ដូចជាយុវវ័យដែលគាត់កំពុងតែមើលនៅវីដេអូមួយនេះនៅពេលដែលគាត់មានអារម្មណ៍ថាគាត់បាក់ទឹកចិត្តគាត់គិតថាគាត់ចង់សម្លាប់ខ្លួនសូមឲ្យយើងបានគេថាយើងត្រឡប់ក្រោយពេញបន្តិចយើងមើលថាជីវិតរបស់យើងដើរម្ដងថ្ងៃហ្នឹងដោយសារតាហេតុផលអីអញ្ចឹងប្រសិនបើយើងជ្រើសរើសយកការសម្លាប់ខ្លួនតើវាចំណេញអីអញ្ចឹងខ្ញុំជឿថាកំឡុងពេលហ្នឹងយើងពិតជាពិបាកក្នុងការគិតដែរប៉ុន្តែសូមឲ្យយើងគិតថាស្ថានភាពថ្ងៃហ្នឹងវាអាចនឹងអាក្រក់ប៉ុន្តែត្រូវឲ្យកំណត់ថ្មីមួយទៀតសម្រាប់យើងថាថ្ងៃស្អែកវាអាចនឹងមានអីដែលល្អប្រសើរជាងហ្នឹងឬក៏ស្អែកវាអាចនឹងអីដែលចាប់ជាងហ្នឹងមិនដែរត្រូវគិតទៀតថាខាងស្អែកវាអាចនឹងមានអីដែលប្រសើរជាងហ្នឹងអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់នៅពេលដែលខ្ញុំឆ្លងកាត់នៅស្ថានភាពនេះទើបខ្ញុំយល់ថានៅពេលដែលយើងយកឈ្នះគំនិតរបស់យើងមួយនាទីដែលយើងចង់សម្រាប់ខ្លួនយើងនឹងឃើញពីភាពជោគជ័យនៅថ្ងៃខាងមុខដែលយើងចង់បានអញ្ចឹងខ្ញុំលើកទឹកចិត្តអ្នកដែលជាគ្រូបរិស័ទក៏ដោយអ្នកដែលគាត់មិនមែនជាគ្រូបរិស័ទក៏ដោយសូមស្វែងរកអ្វីដែលជាគោលដៅរបស់យើងនៅក្នុងជីវិតរបស់យើងត្រូវចាំថាគ្រប់គ្នាដែលឆ្លងកាត់នៅជីវិតរបស់យើងសុទ្ធតែជាមេរៀនតែអ្នកដែលនៅជាមួយខ្លួនយើងគឺខ្លួនយើងអញ្ចឹងត្រូវឲ្យតម្លៃត្រូវប្រាប់ខ្លួនឯងថាយើងដើរមកដល់ថ្ងៃនេះមិនមែនយើងទំតជួបរឿងមួយហ្នឹងឯងហេតុអីក៏យើងបន្តដំណើរទៅមុខទៀតអត់បានអញ្ចឹងការស្លាប់មិនមែនជាជម្រើសល្អសម្រាប់យើងទាំងអស់គ្នាសូមកាត់ដងវិញម្ដងទៀតហើយខ្ញុំជឿជាក់ថាពួកយើងមានឱកាសដែលរស់នៅទីនេះសុទ្ធតែជាមនុស្សដែលមានឱកាសនឹងបានឆ្លងកាត់នៅអ្វីដែលល្អប្រសើរហើយនឹងមានអ្វីដែលល្អបំផុតសម្រាប់រង់ចាំយើងទៅថ្ងៃខាងមុខអរគុណច្រើន